ចែកញោមបានជានិយាយគ្នាហើយយើងនិយាយរឿងមានប្រយោជន៍ឲ្យញោមស្ដាប់ទៅចុះព្រោះម៉ែយើងទោះទៅក្នុងទីណាក៏មិនចោលរឿងធ្វើបុណ្យដែរដល់ពេលយ៉ាងអាត្មាតាមទៅគិតទុកហ្នឹងតាមទៅមើលទៅឃើញថាញោមមិនមែនជាអ្នកស្ដាប់ធម៌ច្រើនទេតែមើលបន្តិចណាការយល់ដឹងណាដល់ពេលយ៉ាងអត់និយាយអីច្រើននឹងនិយាយត្រួសខ្លីៗញោមបានយល់ទេថាថ្ងៃក្រោយនេះពេលដែលញោមទៅធ្វើបុណ្យណាឥឡូវយើងក៏និយាយពាក្យថាធ្វើបុណ្យក៏លោកវានេះពេលថាចង់និយាយជួយគេហ្នឹងនិយាយឲ្យសាមញ្ញព្រោះស្ដាប់តិចថាពេលណាដែលយើងធ្វើបុណ្យឬយើងជួយគេញោមត្រូវចំណាំខ្លួនឯងតើតាញោមធ្វើទៅក្នុងលក្ខខណ្ឌ2ឲ្យងាយចាំធ្វើតើគ្រប់អង្គ2សិនចាំធ្វើទី1តើតាចិត្តរបស់យើងនឹងសុបាយអាពេលតាចិត្តរបស់យើងសុបាយចង់និយាយថាយើងអត់មានសម្ពាធព្រោះដូចថាតាមគេតាមឯងឬព្រោះខ្លាចគេថាឬព្រោះគេបង្កប់គេរុញគេច្រានឬព្រោះដូចថាມັນធ្វើទៅខ្លាចគេថាណាបើញោមមានអារម្មណ៍មិនសុបាយចិត្តហើយមិនបាច់ធ្វើទេតែញោមមានអារម្មណ៍មិនសុបាយចិត្តហើយមិនបាច់ធ្វើទេយើងមិនបាច់និយាយពីរឿងបន់ថាបានឬមិនបានទេតែចង់និយាយថាកាលណាយើងបខំធ្វើទាំងសុបាយអត់សុបាយវាអាចទៅត្រឹមតែជាឧបករណ៍របស់អ្នកបោកប្រាស់ទេមានពេលខ្លះទៅយើងអត់ចេះឆ្លើយទេទីខ្លះទៅចេះតែរែងគេចេះតែប្រមូលចេះតែធ្វើនេះធ្វើនោះទាំងដែលយើងមិនចង់ញោមប៉ុន្តែយើងនៅក្នុងដែរមិនដឹងគេទៅណាដល់ពេលយើងចង្អៀតចង្អល់ផងវាមិនសុបាយចិត្តផងវារង្គាសផងអីផងតែញោមមានអារម្មណ៍បែបហ្នឹងហើយមិនបាច់ធ្វើទេលុយរបស់ញោមដែលចាយទៅហ្នឹងអត់បានជាប្រយោជន៍ផងបានតែកើតពួកមនុស្សអ្នកបោកប្រាស់ជន់ឈ្លីលើកម្លាំងរបស់យើងថែមទៀតម៉ែយើងទៅដល់ទីណាដោយតែមិនឆ្លាតទេគេបោកទៅរហូតហ្នឹងឯងម៉ែយើងបានតែខាង slow ចេះរករឿងណានាយហ្នឹងអូយគឺប៉ិនជាងគេចឹងឯងហើយរឿង slow ណាមានណាជាងខ្មែរទេបើឲ្យខ្មែរណាទៅរករឿងគេមុនមានទេខ្ញុំប្រវត្តិខ្មែរណាមួយដែលនៅសុកសោះតែទៅរករឿងគេណាអត់មានទេម៉ែយើង slow ណាប៉ុន្តែចាប់ឲ្យត្រង់រឿងមិនឆ្លៀសហ្នឹងហ្មងអត់ឆ្លាតទេឆ្លៀសចឹងចំណូលឲ្យគេដឹកមុខហ្នឹងឲ្យតែគេយកចិត្តយកថ្លើមសំដែងរូបភាពឲ្យពេញចិត្តតែបន្តិចទៅអើយទាំងចាស់ទាំងក្មេងទៅហ្នឹងអត់ចេះដេញដោលសួរនាំរមមុខរកក្រោយទាំងអស់ហើយមិនហ៊ានមាត់មិនហ៊ានកហ្មងម៉ែយើងគឺអញ្ចឹងហ្មងឃើញតែញោមឡានគេគ្រាន់រៀងមាត់កបន្តិចដូចថារឿងកាតានឹងមានជំហរប្រឆាំងរឿងត្រូវណាចេះតែទាស់នេះទាស់នោះក៏នាំដោយច្រើនញោមបាច់ខ្វល់ទេមនុស្សដែលមិនយល់ខុសយល់ត្រូវហើយមិនស្អប់យើងនឹងវាអត់មានតម្លៃយើងត្រូវគិតទេអញ្ចឹងណាអ្វីណាដែលយើងយល់ឃើញថាត្រូវរសារជំហរនឹងទៅអាត្មាចង់និយាយថាពេលដែលញោមធ្វើបើសិនធ្វើកុំឲ្យខុសញោមតោះតែចិត្តញោមសុបាយសិនតែញោមមានអារម្មណ៍មិនសុបាយដូចថាដូចមិនស្រួលចិត្តសោះមិនចាំបាច់ធ្វើទេកុំធ្វើខាតតែលុយកាក់ហើយបនកសលក៏អត់មានប្រយោជន៍ដែលត្រូវរិចដោះដាក្នុងសង្គមនឹងអត់ទៀតតែទេណាព្រោះមានអ្នកខ្លះមករូបភាពបោកប្រាស់តាប្រឡំជាចាប្រឡំជាលោកប្រឡំជាសេតាគ្រប់តែរូបភាពឲ្យតែឃើញយើងងងនោះមកអំពីបើតែញើសឈាមអ្នកងងដល់ពេលអញ្ចឹងតែញោមមានអារម្មណ៍មិនសុបាយហើយរំគៀសហើយមិនបាច់ធ្វើទេនឹងទី1តោះតែញោមសុបាយចិត្តទៅញោមធ្វើទាំងដូចគ្មានណាប្រខំចិត្តយើងចង់ខ្ញុំយល់តោះយើងដូចថាទោះបន់បានឬមិនបានណាគេបញ្យល់មិនបញ្យល់ប៉ុន្តែខ្លួនឯងចង់តោះតែចេញខ្លួនឯងចង់ហ្នឹងបើញោមមិនចង់ទេមិនបាច់ធ្វើទេកុំក្រែងកុំអៀនកុំខ្លាចគេថាតែចិត្តយើងមិនចង់ហើយកុំធ្វើដូចថាស្អីក៏ដោយតែយើងមិនចង់ហើយគឺមិនបាច់លះបង់ទេនឹងទី1ដែលខ្ញុំចំណាំប៉ុណ្ណឹងដល់ពេលទី2តើតាញោមនឹងស្រឡាញ់ឃើញថាអ្វីដែលខ្លួនចាយទៅនឹងលះបង់ទៅនឹងពិតជាចេញប្រយោជន៍មែនចាំ
ដូចខ្ញុំដាំដើមឈើអញ្ចឹងបើខ្ញុំចេះតែស្រោចទឹកទៅវាមិនឃើញដោះទៅណាសោះទឹកស្រោចទៅមិនដឹងទៅណាជីឬមិនដឹងដាក់ទៅណាអាហ្នឹងអត់ត្រូវធ្វើទេតើតែខ្ញុំឃើញថាវាដោះទៅកើមកើមហើយណាពិតជាឃើញផលជាក់ស្ដែងបើមិនទាន់បានផ្លែចឹងហើយនោះក៏មានប្រឡូកបើមិនទាន់បានចេញផ្កាចឹងហើយនោះក៏មានមែកធាងណាតើតែខ្ញុំឃើញស្ដែងថាវាចេញផលចឹងមែនតែបើគេប្រាប់ត្រឹមថាបានឋានសួគ៌ខ្ញុំអើយតែប៉ុណ្្នឹងទេកុំទាន់អារឿងឋានសួគ៌ហ្នឹងវាមិនមែនបានឬមិនបានតែហេតុតែយើងចង់ឬអត់ទេវាតកតងរឿងចង់ទេរឿងឋានសួគ៌ណាខ្ញុំឧទាហរណ៍ខ្ញុំធ្វើស្រូវចឹងណាខ្ញុំដឹងតែពីភ្ជួរដឹងតែពីរាស់ដឹងតែពីដាក់ជីដឹងតែពីសាបគ្រាប់ពូជតើខ្ញុំមិនចង់វាដោះដែរខ្ញុំយល់អត់វាតកតងរឿងចង់របស់យើងទេតែយើងសាងហេតុគឺវាបានហ្មងទៅវិញបើខ្ញុំចង់មានពេលខ្លះធ្វើទៅអត់បានឯងយើងរឿងចង់ធ្វើខុសទៅវិញតាអ្នកធ្វើប៉ុនតាមានកំណត់ថាខ្ញុំចង់បានស្អីហើយធ្វើមិនមែនប៉ុននេះវាជារឿងបថាចូលខ្លួនឯងខ្ញុំយល់វាមិនមែនចិត្តរបស់យើងជួយគេទេដូចខ្ញុំទៅទិញតំណែងអញ្ចឹងខ្ញុំចង់បានលុយអីខ្ញុំដាក់លុយទៅតែយើងចង់បែបហ្នឹងគ្មានចិត្តជួយនរណាផងហើយមានថ្លៃភ្នោស្អីអត់ផងមិនចឹងអូតោះតែខ្ញុំទិញរបស់គេរាល់ថ្ងៃស្អែកឡើងទៅផ្សារស្អែកឡើងទៅផ្សារហើយខ្ញុំចង់ឲ្យគេដឹងគុណខ្ញុំគេដឹងគុណយើងអត់អ្នកលក់នេះបងមកទិញរបស់ខ្ញុំដឹងគុណណាដឹងគុណមិនឲ្យរបស់ទៅហ្នឹងគ្រាន់តែជាកាដូទៅខ្ញុំយល់ទេគ្រាន់តែដូរហ្នឹងមានថ្លៃភ្នោស្អីហើយមាននរណាគេដឹងគុណមានអីគួរទៅសារអត់មានទេខ្ញុំទិញរបស់គេឥឡូវដូចខ្ញុំបើករោសីយល់ថាគេមកឲ្យយើងគេយើងខំធ្វើអីឲ្យគេអញ្ចឹងត្រូវដឹងគុណគេដែរបើគេឲ្យលុយយើងវិញបើតែយើងធ្វើឲ្យគេសោករូបយ៉ាងវាមិនមែនជារឿងដឹងគុណនេះអត់មានឯគួរសារទេដូចគ្នាតែកាលណាខ្ញុំមានកម្រិតថាត្រូវបានអីពីក្នុងការជួយណាមិនមែនជាបន់ក្នុងចិត្តទេផ្ទុយមកវិញបើខ្ញុំមិនគិតទេខ្ញុំមិនដែរគិតថាចង់បានស្អីទេឬឋានសួគ៌ឯណាខ្ញុំមិនដឹងវាដឹងតែមានប៉ុន្តែមិនដែរមានកម្រិតចង់អីទេដូចខ្ញុំធ្វើស្រែអញ្ចឹងណាបើថាត្រូវភ្ជួរភ្ជួររាស់រាស់ត្រូវដាក់ពូជត្រូវថែក្របជីត្រូវមិចឲ្យតែយើងធ្វើហេតុវាគ្រប់ទៅខ្ញុំដេកតែផ្ទះខ្ញុំមិនដែរគិតទេប៉ុន្តែវានៅតែដុសអរថាសួរកណ្ដាលគិតសោះហ្នឹងហើយចង់និយាយថាដូចខ្ញុំធ្វើស្រូវខ្ញុំដល់ពេលយើងធ្វើហេតុវាគ្រប់បាច់សពគ្រប់ហើយទោះជាយើងមិនចង់បានក៏វាដុសដែរមែនអត់ដូចថាយើងភ្ជួររាស់យើងដាក់ជីយើងបោចស្មៅអស់ហើយសពមិនចង់បានស្រូវអេអញមិនចង់បានទេអញមិនចង់បានទេស្រូវស្ដាប់យើងទេវាស្ដាប់បង្គាប់យើងណាស់ថាអញបាច់ដោះព្រោះគេមិនចង់បានអត់ទេវាដោះមកឯងតែកាលណាយើងសាងហេតុឲ្យបានដូចគ្នារឿងស្មៅរឿងស្អីស្អីហ្នឹងតែយើងបាយវានៅក្នុងស្រូវទៅយើងមិនចង់បានក៏វាដោះដែរចោលបើវាលួចគេហើយវាមិនចង់ជាប់គុកក៏វាគុកដែរវាមិនតាក់ទងរឿងចង់ទេអង្គើបាបក៏យ៉ាងដែរធ្វើបន់ក៏យ៉ាងដែរអត់តាក់ទងរឿងចង់ទេដល់ពេលអញ្ចឹងអាត្មាចង់និយាយញោមយល់ថាបើចិត្តញោមមានអិសរៈហើយមិនរងសម្ពាធពីណាទេសុបាយចិត្តហើយណាអាណិតគេហើយជាថ្លាហើយដឹងគុណគេហើយចាំធ្វើតើតែចិត្តខ្ញុំសប្បាយតែមានអារម្មណ៍មិនស្រួលទេមិនបាច់ធ្វើទេបានតែគេយកទៅប្រើទេចលនាអីក៏ដោយបើខ្ញុំមិនយល់ទេខ្ញុំមិនសប្បាយចិត្តទេមិនពេញចិត្តទេមិនចូលរួមទេចូលទៅបានតែត្រឹមឧបករណ៍គេទេខ្ញុំកណាអត់មានអត់ទាន់ឲ្យទាន់ឲ្យស្រួលខ្ញុំអត់ទាន់ស្រួលតិចទៀតស្រួលអាត្មានិយាយចំណុចទី2ឲ្យខ្ញុំបានយល់ថាទី2តើតែខ្ញុំឃើញថាបានផលជាក់ស្ដែងឧទោសថាយើងជួបអ្នកសុំទានយើងឲ្យរបស់ទៅឃើញថាគេបានហូបមែនចង់និយាយអញ្ចឹងគេបានហូបរបស់យើងមែនដូចថាខ្ញុំមានលុយខ្ញុំផ្ញើទៅខ្មែរអញ្ចឹងខ្ញុំពិតជាឃើញថាត្រូវមានគេនៅទទួលហើយបានសោយសុខអំពីលុយកាក់របស់ខ្ញុំមែនតើតែខ្ញុំឃើញផលស្ដាយអញ្ចឹងសិនចាំធ្វើនេះខ្ញុំយ៉ាងហើយនោះតើតើបានពីរហ្នឹងសិនខ្ញុំចាំបានទៅពីរសិនតើពីរចាំដល់ទី1ចាត់អញសុបាយសិនចាំធ្វើចាំសុបាយទី2តើតើលុយចាយទៅហ្នឹងឃើញថាវាបានចេញជាផ្លែផ្កាមែនចាំធ្វើខ្ញុំចំណាំតើពីរហ្នឹង
បើញោមចេះតែតាមតាមគ្នានេះញោមមិនត្រឹមតែខាតលុយហើយបានទៅពួកបោកប្រាស់មិននៅពីលើខ្លួនទៀតស្រុកយើងហ្នឹងមានរឿងបោកប្រាស់ច្រើនណាស់មិនត្រូវមិនដឹងថារៀបរាប់មិនអត់ទេមកដល់ទីហ្នឹងក៏រួចខ្លួនដែរកុំថាខ្មែរមិននៅទៅនឹងទៅនៅខាងប្រចាំក៏ដោយក៏រួចខ្លួនដែរឲ្យតែលងងមានអ្នកទៅបោកប្រាស់នៅខាងប្រចាំហ្នឹងទៀតអញ្ចឹងឲ្យញោមដើម្បីកុំឲ្យគេធ្វើអីយើងបានញោមញោមចំណាំចិត្តទី1ចិត្តជ្រះថ្លាតែបន្តតែខ្លួនឯងឃើញថាអីគួរធ្វើមែនណាគួរតែចូលរួមមែនហើយសុបាយចិត្តទាំងចាំធ្វើដល់ពេលទី2ដឹងថាលុយដែលខ្លួនចាយទៅនឹងមិនខាតទេវាមិនមែនបានរបស់យើងបាត់ចង់និយាយថាវារិច្ចជាផ្លែជាផ្ការបស់សង្គមមែនកន្លែងណាខ្វះជួយទៅឃើញថាវារិច្ចកន្លែងហ្នឹងខ្ញុំចំណាំឯងពេលហ្នឹងខ្ញុំចំណាំឯងតោះតាបានពេលហ្នឹងសិនតែខ្ញុំចាំធ្វើតែបើតាមិនចូលពេលហ្នឹងទេបាច់ធ្វើទេដឹងថាវេទនាហើយស្រុកខ្មែរយើងមានរឿងតកម្មរកុសឬបោកកញ្ឆោតនេះនឹងច្រើនណាស់មកដល់ក្នុងទីហ្នឹងក៏អញ្ចឹងដែរមកក្នុងរូបភាពជាអ្នកសប្បុរសមកក្នុងរូបភាពជាលោកខ្លះជាអាចារ្យខ្លះជាអ្នកស្គាល់គ្នាខ្លះជាអ្នកជួយអាសាខ្លះតែញោមនឹងកុំឲ្យគេបោកប្រាំឈប់ទេហើយខ្មែរយើងអាណិតជាប្រសិនញោមចាស់ចាស់ដែលគាត់ដូចថាគាត់មានចិត្តស្រឡាញ់ជាតិសង្គមសាសនាអញ្ចឹងដឹងថាពីក្តៅទៅហើយទៅណាក៏គេធ្វើបាបគាត់ទៅណាក៏គេបោកប្រាស់គាត់យូរយូរទៅគាត់កើតរោគក្នុងចិត្តអស់សង្ឃឹមពុកបាក់កម្លាំងចិត្តផងក្តៅទៅហើយផងមិនដឹងទៅណាហើយមិនដឹងបន្ទោសនរណាទៅដោះស្រាយមិនដោយសារយើងវាអត់ចេះដឹងស្រុកខ្មែរយើងអ្នកចេះដឹងតិចដល់ពេលអញ្ចឹងរឿងកន្លែងណាដែលដឹងខ្ញុំខ្ញុំត្រូវប្រាប់គ្នាកុំខ្លាចកុំក្រៃមានរឿងត្រូវប្រាប់គ្នាប្រាប់មិនប្រាប់ណាឆ្ងាយប្រាប់តែអ្នកជុំគ្នាចុះនិយាយតគ្នានឹងអានេះគួរអានេះមិនគួរណាហើយមានចំហោលោកណាច្បាស់លោកដូចញោមញោមដាក់គាត់មានចំហោគាត់កន្លែងណាមិនត្រូវចូលរួមមិនខ្វល់ទេញោមរឿងសម្ដីខាងក្រៅរបស់មនុស្សខូចណាវាអត់មានតម្លៃដែលយើងត្រូវញាប់ញ័រក្នុងចិត្តទេសម្រាប់មនុស្សល្អបើគេតេះដៀលយើងតែម្ដងហើយយើងក្តៅទៅហើយបើគេជាមនុស្សល្អណាគេនិយាយប្រយោគយើងហ្នឹងយើងត្រូវគិតអញកាត់អីបានមនុស្សល្អគេនិយាយអញអាហ្នឹងគួរគិតណាតែបើមនុស្សខូច1000អ្នកនិយាយអត់មានអីត្រូវគិតទេពួកវាខូចទៅហើយហើយយើងត្រូវខ្វល់អីសម្ដីមួយអ្នកដែលយកចេកាមបានដែរត្រូវខ្វល់ខ្វល់ថាអ្នកដែលមានតម្លៃទេអ្នកដែលជាមនុស្សល្អហើយគេនិយាយយើងប្រហែលជាគេឃើញថាយើងឆ្កងហើយអញ្ចឹងណាអាហ្នឹងត្រូវផលិតសារដើមហេតុអីមិនគេនិយាយប៉ាត់បើមនុស្សខូចនិយាយទៅអត់មានតម្លៃទេខ្ញុំទៅខ្វល់ថាអីអញប្រកាន់ចំហបែបហ្នឹងគេថាច្រើនអីច្រើនអត់យ៉ាងទៅខ្ញុំខ្មែរយើងតាមគ្នាតែឃើញយើងរឹងយើងល្អទៅហ្នឹងមកដែរតែយើងនឹងអត់ចំហទេហ្នឹងទៅតាមតែគ្នាទេខ្មែរយើងតាមតែគ្នាទេអញ្ចឹងអាត្មាគ្រាន់ប្រាប់ញោមថាថ្ងៃតទៅបើញោមចំណាយលុយទៅក្នុងរឿងអីណាដែលហៅថាធ្វើបុកហ្នឹងតទៅញោមដឹងថាចិត្តរបស់ខ្លួនហ្នឹងចង់សិនយល់សិនណាយល់ថាគួរធ្វើឲ្យសុបាយចិត្តសិនអត់បាច់ចាំណាបង្កប់អត់ចាំបាច់ណាគេដាក់សម្ពាធគេណែនាំអីយ៉ាងមិនទេអត់មានសម្ពាធពីណាទេគឺអិសរៈចិត្តឲ្យចាំធ្វើដល់ពេលទី2តើតញោមត្រឡឹងឃើញថាវាមានប្រយោជន៍ប្រយោជន៍ហ្នឹងមិនមែនសម្ដៅមកខ្លួនទេតែឃើញថាអ្វីដែលខ្លួនចាយទៅហ្នឹងវាចេញជាផ្លែផ្កាមែនឲ្យបាយដល់គេពិតជាបាយមែនឲ្យទឹកហ្នឹងបានទីទឹកគេផឹកបាត់ស្រេកមែនអញ្ចឹងណាតើតែអញ្ចឹងសិនខ្ញុំចាំបានខ្ញុំចិត្តនិយាយតិចហីទៅបាត់ទៅដដែលទៅខ្ញុំចំណាំ2នឹងនេះទី1ចាក់ខ្លួនសុបាយសិនចាក់សុបាយទី2អត់មានអនុពាធទេអត់មានសម្ពាធចិត្តទេទី2លុយដែលខ្លួនចាយទៅឃើញថាវាចេញទៅជាស្អីមែនមិនបាត់ទេមិនដាក់ទៅភ្លុងអត់ដឹងយ៉ាងចេះតែធ្វើទៀតណាអត់ទេឃើញថាវាស្ដែងយ៉ាងមែនអត់គិតប្រាក់លោកគេថាខ្ញុំអញបាច់សួរនាំឯងឋានសួរនៅមុខចាំអត់យ៉ាងនេះអារឿងឋានសួរខ្ញុំមិនគិតក៏វាបានដែរបើវាត្រូវនោះប៉ុន្តែចង់ឃើញផលជាស្ដែងការចំណាយលុយតើវាចេញជាស្អីតើមើលកន្លែងហ្នឹងមើលទៅឃើញមិនត្រួលទេកុំចូលរួមមកសោះມັນយ៉ាងទេមនុស្សខូចកើតពេញទឹកពេញដីហ្នឹងឯងតាមបោកប្រាស់មកដល់ហ្នឹងទៀតអត់រួចទេប្រហែលថ្ងៃហ្នឹងលោកស្គាល់តាម Facebook អញ្ជើញកឋិនកឋិ
ខ្ញុំមកតេឡេហ្វូនហើយឲ្យបងប្អូនវិញវិញលុយទៅចូលខាងចាណាណាពេលនោះពួកនោះថាខ្លាចចាញ់បោកហ្នឹងនៅមានមានវិធីបោកច្រើនច្រើនណាវិធីលោកអីចឹងបោកអញ្ចឹងប្រាប់អ្នកពេញយកលុយទៅប្រគេនលោកផ្ទាល់លោកមែនតើអត់បានទេលោកអីឥឡូវឲ្យខ្ញុំសួរចាខ្ញុំឥឡូវខ្ញុំសួរម្ដងខ្ញុំនិយាយខ្ញុំសួរម្ដងខ្ញុំកណ្ដាលធ្វើកសាងពហិរនៅវត្តខ្ញុំកណ្ដាលហ្នឹងហើយខ្ញុំកណ្ដាលអត់បានទៅចុះសីមាតើវាមិនទៅដែររឿងបច្ចុះសីមាណាមិនមែនតកតងរឿងអ្នកស្រុកទេវាជារឿងកិច្ចរបស់លោកឯងដូចថាទីណាមានលោកជុំនៅអញ្ចឹងគេមានក្បួនកំណត់មួយតាមធម៌ព្រះណាតាមវិន័យព្រះនោះគឺលោកកំណត់ថាទឹះនេះស្អីគេដាក់អីចំណាំទឹះនេះដាក់អីចំណាំឲ្យគេសូត្រគ្នាគេអញ្ចឹងប៉ះនឹងជាភាសាបាលីទឹះនេះមានអីចំណាំទឹះអីមានអីចំណាំគេហៅថាសន្តមោសីមាហើយគេដាក់ថ្មចំណាំបន្ទាប់មកគេយកចេញដាក់ទៅវិន័យត្រង់ណាហើយអត់តកតងអ្នកស្រុកទេគ្រាន់តែជួយលុយឲ្យបានទៅហាន់តើពហិហ្នឹងមិនមែនតែខ្ញុំកណាទេប៉ិនគ្រាន់ថាគេលើកបានតែជាចំហខ្ញុំកណាអឺអោះគ្រឿងលើកអីអីអាចាក់តាមជុំវិញលឹងហើយអាតែអីប្រាប់ហើយតើទៅបិចុះសមានេះវាអត់បានទៅថាថារឿងបិចុះសីមាហ្នឹងវាអត់ជានីតិរបស់ខ្ញុំទេទោះខ្ញុំទៅក៏មិនមែនជានីតិរបស់ខ្ញុំដែររឿងរបស់ខ្ញុំបើខ្ញុំត្រូវកឹកសាងអីអញត្រូវធ្វើអីបានប្តីសក់ដល់លោកធ្វើអីខ្លះទៅនឹងមករឿងរបស់ខ្ញុំចិត្តយើងណាចិត្តយើងថាត្រូវធ្វើមិនឲ្យបានជាមនុស្សដល់លោកហ្នឹងចិត្តរបស់ខ្ញុំរឿងរបស់ខ្ញុំប៉ុន្តែពេលអារឿងសីមានោះមិនមែនជារឿងកសាងទេសីមានោះវាជារឿងក្បួនវិន័យរបស់ព្រះរបស់តអ្នកបួសទេអញ្ចឹងណាអត់តកតអ្នកស្រុកឲ្យបើអ្នកស្រុកទៅចូលរួមអត់បានទៀតអញ្ចឹងណាអ្នកស្រុកទៅប្រឡូកប្រឡាក់កន្លែងសីមាអត់បានទៀតជីវព្រះបួនព្រះអង្គដាក់នៅមុនទៀតហើយលោកថាខ្ញុំទៅដាក់នៅវត្តលោកថាតែលោកគុណអើយបើចុះសីមាខ្ញុំកណាមិនបានទៅទុកដៅកដាលកដៃខាងកដៃបងខ្ញុំកណាននៅនឹងហើយហើយអត់មានអីទាំងអស់ខ្ញុំតាមពិតទៅរឿងបច្ចុះសេរឿងដៅសេម៉ាហ្នឹងគេឲ្យអ្នកស្រុកទៅពាក់ព័ន្ធនេះមែនរឿងតាមកន្លែងថាអត់យល់ណាចាដៅសេម៉ាអត់មានកដាលវិហារទេខ្ញុំតាមត្រូវណាដៅសេម៉ាមានកដាលវិហារហ្នឹងសឹកធ្វើខុសទេដៅគេធ្វើតែខាងថារបៀបដូចយើងធ្វើភ្លឺស្រែកំណត់អញ្ចឹងណាដីយើងត្រាំណាហើយយើងទៅដាក់ភ្លឺស្រែកដាលស្រែហ្មងវាអត់ត្រូវទេខ្ញុំគេដាំបកគោលគេដាំខាងសីមាគូនយកដែរប៉ុន្តែលោកអត់យល់លោកទៅធ្វើអាណានតៅដូចពីងដេះផងនេះផងនេះផងហើយអ្នកស្រុកនោះគាត់ច្រឡំថាសីមានោះស្អីបនស្អីសេរីស្អីគាត់នោះនេះទៅជុំកន្លែងហ្នឹងតាមវិន័យរបស់ព្រះពេលសន្និមត់សីមានោះមិនឲ្យអ្នកស្រុកទៅក្បែរទេវាជារឿងដែលទីពេលដែលត្រូវប្រជុំតែភិក្ខុតែដឹងថាចំនួនប្រមាណហើយទីដីនេះជាទីដីប៉ុណ្ណាអញ្ចឹងណាអ្នកស្រុកអត់ទៅពាក់ព័ន្ធទេនាំឲ្យខូចទេប៉ុន្តែអ្នកខ្លះគាត់អត់យល់គាត់ថាបនវានៅសីមាអីចឹងលើទៅលោកថាបនធំបនគេថាសំខាន់ថាបនសីមានឹងសំខាន់ទៅចឹងតែនឹងឯងគេថាយល់កន្លែងនឹងជាយើងអត់បានចុះសីមាកន្លែងនឹងឯងពុតប្លែកមិនមែនតែរបស់ផែនយើងធ្វើមិនមែនមែនចឹងទេរឿងបនណាអូថោថាញោមឲ្យរបស់នឹងអូថោប៉ុណ្ណឹងចុះមិននិយាយទៅហេតុទេញោមឲ្យរបស់នឹងទៅគេវាអត់មានកំណត់អីតកតងដល់យើងទេតែកាលណាមានកំណត់ដល់យើងវាមិនមែនជាការលះទេចឹងពីអត់យល់ទេធ្វើអត់លះចេញពីចិត្តយើងឲ្យដល់នតីព្រោះចង់ផ្ដល់សក់ឲ្យជាប់វាជាប់ដល់យើងទោះថាតែយើងមានកំណត់ឲ្យសក់ដល់គេអត់វាអត់ចឹងទេខ្ញុំត
យើងអាចមានសិទ្ធត្រឹមដងខាងរបស់នេះខ្ញុំធ្លាប់លះបងយើងអាចប្រាប់កូនចៅថាខ្ញុំធ្លាប់លះបងយ៉ាងម៉េចដើម្បីកូនចៅរៀនមើលគំរូណាប៉ុន្តែមិនមែននៅជាប់ដោយក្តីហួងហែងទេអត់ជាប់ដោយកិច្ចរបស់ខ្ញុំទេរឿងចុះសីមាហ្នឹងចុះដូចថាមកក្លងទ្វារបទលបកូលតុងជាតិអាមិនទៅជាមួយនេះទាំងអស់ហ្នឹងហើយហើយក្លងទ្វារផងធ្វើអាតុងជាតិយើងធំសម្រាប់នេះនោះបែហើយថាស្អីទៀតអូធ្វើតឡាកសាងតឡាឆានមួយទៀតតឡាឆានបបបដ້ອຍ33ទៅតឹង3គុណតើតឡាឆានហ្នឹងបានកណាផ្ញើលុយទៅណែឆ្លងឥឡូវនិយាយញោមដូចដូចថ្មនិយាយពីខាងដើមមិញហ្នឹងពេលដែលយើងធ្វើទី1គឺចិត្តយើងសុបាយទី2យើងឃើញថាផលហ្នឹងវាចេញមែនឃើញចេញបានសាលាពេលណាយើងមុនញោមប៉ុនមុននឹងញោមចំណាយលុយទៅលើអីហ៎មានពេលខ្លះទៅយើងចំណាយលុយទៅគេបានប្រើប្រយោជន៍យើងទេដូចវត្តខ្លះមានតែ2អង្គហើយយើងធ្វើពុហាធ្វើអីវត្តខ្លះហ្នឹងមានតែលោកមកគ្រាប់ទេហើយយើងសាលាសាលាប៉ុណ្ណាប៉ុណ្ណីសុខចិត្តឲ្យបាយទឹកហ្នឹងអត់ទៅវិញអាហ្នឹងវាចូលវាខុសលក្ខខណ្ឌទី2ហ្នឹងតោះតែយើងចាយទៅវាចេញជាប្រយោជន៍មានពេលខ្លះយើងទៅសាងស្រះទឹកទៅធ្វើរូបសំណាក់ខែឆ្នាំ12ឆ្កែឆ្មាឯណាហ្នឹងទៅធ្វើលំងប៉ុណ្ណាប៉ុណ្ណីទាំងដែលនៅក្នុងទីនោះគ្មានអ្នកប្រើទេទាំងដែលអត់មានបរិស័ទទៅវិញលោកចេះតែបាក់រៀនសូត្រក៏អត់មានអញ្ចឹងអានឹងខុសលក្ខខណ្ឌទី2ហើយតើតែញោមចាយទៅហ្នឹងលុយលើញោមចាយទៅគ្មានសល់កន្លែងណាមួយដែលគេបានប្រើទេចាំញោមធ្វើណាញោមគឺញោមកណាទេគុណមានពុទ្ធកាមិនញោមកណាសប្បាយចិត្តណាស់ពីរឿងធ្វើបុណ្យខ្ញុំកណាអត់មានទៅចិត្តទេតែគេបបួលធ្វើបុណ្យដឹងពីសុបាយចិត្តហ្មងខ្ញុំកណាវានឹកថាកែវិជិត្រនេះមកកុំឲ្យវាបំបាក់វេទនាឲ្យកើតជាតិណាណាទៅឲ្យមានតោះគ្រប់ហើយថាណាទៀតណាប៉ុណ្ណឹងណាចឹងបាទអត់កើតជាតិនឹងសិនយករឿងជាតិណាយាយខ្ញុំជាតិនេះរស់សុខកើតជាតិថាទឹកមុខទៀតឲ្យមានតាប់គ្រប់ពីគុណតាមពិតដូចថ្មនិយាយញោមយល់ខាងដើមចឹងថាកាលណាយើងសាងហេតុផលខាងមុខវាមិនតាក់តងដូចយើងចង់ទេទោះបើយើងចង់តែបើយើងមិនសាងហេតុក៏វាអត់ដែរចឹងហ្នឹងញោមរឿងបរៈលោករឿងលោកខាងមុខចិត្តណាចិត្តណានោះកំណើតសត្វវិញមានហើយកំណើតទេវតាកំណើតអីនោះវិញមានប្រសាទពុទ្ធប្រកាសថាវាជាទុក្ខសច្ចៈវិញមានយ៉ាងម៉េចប៉ុន្តែវាមិនមែនកើតមានព្រោះត្រឹមតែយើងចង់ទេណាវាតោះតែយើងសាងហេតុនេះខ្ញុំនៅក្នុងជាមនុស្សខ្ញុំគិតតែពីរឿងជួយគេទេអត់ដែរគិតពីរឿងថាចង់បានស្អីអត់មាននេះអាចិតបែបហ្នឹងឯងដែលជាហេតុនាំឲ្យបានឋានសួគ៌ផ្ទុយមកវិញតែយើងមានកំណត់ដោវាមិនមែនជាចិត្តជួយនរណាទេខ្ញុំយល់ទេខ្ញុំមកក្រាបទូលហ្នឹងខ្ញុំយល់ហ្នឹងអាយើងមានចិត្តចង់គេអាចិតបែបហ្នឹងឯងវាជាហេតុវាជាក្របពូជនាំឲ្យបានផលបែបនោះទាំងតែយើងមិនដែរគិតផងដូចញោមដាំស្រូវអញ្ចឹងខ្ញុំមិនបានទៅគិតពីរឿងផ្លែទេបើដឹងទៅពេលដាំទោះមិនគិតក៏វាបានផ្ទុយមកវិញបើយើងចង់យកដាំអាចចង់វាមិនមែនជាក្របពូជទេញោមចង់ចេះចង់ចង់ចង់ចេះចង់យករាល់ការធ្វើទៅវាជាការចង់មិនមែនជាការជួយដល់ពេលអានោះមិនមែនជាក្របពូជឲ្យបានទេអញ្ចឹងណាញោមអញ្ចឹងបានតែគេខំបយល់ថាថាបុណ្យហ្នឹងវាមិនតាក់តងរឿងចង់ទេវាតាក់តងរឿងចិត្តយើងហ្នឹងការចិត្តយើងយ៉ាងម៉េចទោះញោមមិនចង់បានក៏វាបានដដែលតែយើងសាងហេតុថាទោះមិនចង់បានក៏វាបានដែរដូចញោមធ្វើការអញ្ចឹងសប្តាហ៍ចុងខែត្រូវបាយប្រាក់ខែសប្តាហ៍យកខ្ញុំមិនចង់បានគេនៅតែឲ្យអញ្ចឹងព្រោះឯងអ្នកធ្វើការធ្វើម៉េចវាអញ្ចឹងតែបើយើងចង់ខ្ញុំចង់ណាប៉ុន្តែឃើញសោះអញ្ចឹងម៉េចវិញបានអាកន្លែងដែលញោមស្រីសួរមិញញោមផ្សេងផ្សេងស្ដាប់ឲ្យគូគិតដែរនេះខ្ញុំកន្លែងដែលស្មាននិយាយចង់ហើយក្រោយថាមានពេលខ្លះយើងក៏សាងមិនប្រាប់ដែរទេ
ដោយទៅឧទ្ធរនៅក្នុងវត្តទីនឹងចុះបើលោកមានតែពេលទេខ្ញុំស្រឡាញ់មើលតែប៉ុណ្្នឹងពីអង្គរូបាយប្រហែលគាត់ច្រើនមានប្រហែលតែប៉ុណ្្នឹងទៅបានក្រៅតែពេលហ្នឹងបើអត់ចេញជាប្រយោជន៍ទេកុំធ្វើឲ្យខាតខាតតែលុយខាតតែពេលហើយនាំតែចលោះអត់ប្រយោជន៍ឲ្យលោករស់មកធម្មតាហ្នឹងទៅបើមានបាយឆានហើយក៏បាយទៅអ្នកស្រុកគេជ្រោកគាត់តែមិនឯងជ្រោកចង់ទៅតាមពិតទៅអ្នកបោះត្រូវរស់ស្រាលជាងនៅស្រុកហ្នឹងហេតុអីត្រូវទៅពេញទំពោងក៏មានទេអត់ត្រូវទៅកសាងទេនាំទៅកសាងស្អីដុំថ្មទៅពីកំពុងឲ្យអត់ទេតែថាព្រះបង្រៀនទៅចុះអត់ទេណាបើតែតម្រូវការទេដូចលក្ខខណ្ឌអាត្មាយើងចង់ក្រោយថាតើតែចាយលុយហើយឃើញថាវាចេញជាប្រយោជន៍តើតែមានមនុស្សប្រើរាល់ថ្ងៃនោះមានពេលខ្លះរស់នេះទៅធ្វើរូបសំណាក់ឯណាស្គយចោលកដាលវាលឹងទៅគ្មានណែនណាទទួលបានប្រយោជន៍ពីរូបនោះសោះដងតុងដងអីហ្នឹងខ្ញុំមិនចាំបាច់ប្រមាណទេព្រោះវាអត់មានប្រើប្រយោជន៍ជាណាដល់ណាទេបើថាជាបាយជាទឹកហ្នឹងប្រចាំថ្ងៃកន្លែងជ្រកប្រចាំថ្ងៃអាហ្នឹងគួរធ្វើចោះក្រៅពីហ្នឹងណាបើឃើញតម្រូវការរៀនសូត្រគួរតែធ្វើថែមទៀតអ្នកស្រុកមកច្រើនកន្លែងប្រជុំច្រើនមានប្រយោជន៍ច្រើនទាំងធ្វើតែបើអត់ឃើញទៅដល់ចេះប្រយោជន៍អីផងតែពីអង្គសោះដីជាង2 3ហិកតាអញ្ចឹងឲ្យដើរទៅណាឯងមិនបាច់ធ្វើច្រើនទេតោះតែខ្ញុំយល់អញ្ចឹងចិត្តអញមានអត់មានសម្ពាធទេសុបាយចិត្តនឹងធ្វើហើយលុយដែលចាយទៅហ្នឹងចេញជាប្រយោជន៍ទ្រុបតសៃខ្ញុំចំណាំអញ្ចឹងតែឃើញចំណាយក៏ប្រយោជន៍ទីគុំធ្វើអីសោះគុំធ្វើអីសោះអត់បានជាការអីទេអ្នកស្រុកយើងអញ្ចឹងអាពូចសាងកើនោះពួកខ្មែរយើងចំណូលសាងកើនោះឲ្យតែគេវល់កសាងអត់ធប់ទេប្របប៉ាន់ណាក៏ដឹងតែសាងទៅចិត្តបាយកុហកឲ្យតែមានលុយគាត់សាងគាត់នឹងយកទៅណាជូនការសាងនៅស្រុកខ្មែរយើងរត់ចោលវត្តអស់ខ្លះហើយអត់មានលោកនៅទេអ្នកស្រុកយើងស្ដាប់ឯងដឹងតែពីសាងជាមួយចាងចិត្តជាពាក់លុយគេវាន់កសាងសាងលោករកតែអីឆាន់ក៏បានលុយរៀនក៏បានឥឡូវរកអ្នកបួសលេងបានដល់ពេលលេងបួសមែនតានលេងតែវែងតែណាក៏បានឲ្យទៅបួសអាមនុស្សហ្នឹងក៏បានឲ្យទៅចាប់បួសទៅបួសចាប់បួសតាតាដែលគាត់ផឹកស្រាមជ្រុបណាចាប់បួសទៅដល់ពេលបួសហើយមានណាមានទៅដាច់ស្រែណាគាត់ទៅពាក់ជពោហើយនឹងបាក់ញ័យគ្នាបងឲ្យតាំងលោកពុទ្ធសាសនាគ្នាផ្ដល់អីសុខអីសងមកពីគំនិតញោមញោមទៅចាប់អ្នកផឹកស្រាយបួសទៅបានស្អីមកវិញវាអញ្ចឹងខ្ញុំអត់កសាងមនុស្សទេខ្មែរយើងហ្នឹងបើញោមត្រូវការចាយលុយខ្ញុំចំណាយទៅលើការរៀនសូត្របើឲ្យខ្មែរនិយាយខ្ញុំចំណាយទៅលើការរៀនសូត្ររបស់ក្មេងៗបាទពួកខ្មែរយើងវាខ្សោយអ្នកចេះដឹងខ្ញុំចំណាយទៅចំទិសដៅអញ្ចឹងណារឿងកសាងនឹងលម្អទៅវាអញ្ចឹងខ្ញុំណាឲ្យតែលម្អប្រហែលបានហើយបើមិនអញ្ចឹងទេលោកដែលដាច់ឆ្លៀតឱកាសក្នុងការរកស៊ីនឹងគិតទៅពីកសាងតិចតិចរឿយតិចតិចរឿយណាហើយបើមិននិយាយអញ្ចឹងទេខ្ញុំអត់យល់ទេតែមិននិយាយចប់នឹងក៏អត់យល់ទេនឹងតោះប្រាប់ខ្ញុំចប់ថាលោកខ្លះរកតស៊ីទេបើកើតអាជីពក្នុងការកសាងតិចតិចនឹងរឿយគៀតិចតិចរឿយគៀកសាងកសាងទៅណាកសាងគ្មានអ្នកនៅបានវាចំណាញ់អញ្ចឹងណាហើយខ្ញុំគាត់ជ្រះថ្លាគាត់ថាបនគាត់ឋានសួគាត់នៅណាគាត់មិនដឹងទេនឹងពីឋានសួគាត់ដឹងតែចូលហើយមានប្រយោជន៍អីអញ្ចឹងវាអញ្ចឹងនឹងទៅប្រាប់ខ្ញុំឲ្យគិតឡើងបងចាស់កណាមានសំណួរសួរថាទូសួរតាភាពបួងសួងនឹងបនស្រន់ហ្នឹងពីហ្នឹងតើវាពីតមួយឬអីបងអាបួងសួងបនស្រន់ហ្នឹងណាប្រពុតមិនបានបង្រៀនទេប្រពុតមិនបានបង្រៀនព្រះអង្គគ្រាន់បង្ហាញថាកន្លែងខ្លះវាល្អដូចព្រះអង្គបង្ហាញពីឋានសួគ៌ប្រពុតម្ល៉េះមែនឋានសួគ៌នឹងវាមានព្រមលងវាមានកាមគុណជាសុខរបស់ទេវតានឹងវាមានបងបង្ហាញបែបហ្នឹងហើយក៏ព្រះអង្គប្រកាសថាហេតុអីបានជាផលបែបហ្នឹងវាកើតព្រះអង្គប្រកាសហេតុណាទានសិលភាវនាចាកៈអីយ៉ាងម៉េចអាហ្នឹងគេហៅថាប្រកាសអំពីសច្ចៈជាទុក្ខសច្ចៈអញ្ចឹងវាមានហេតុវាមានផលដំណើរទៅបែបហ្នឹងបើដាក់សង្សារហ្នឹងហើយប្រសិនបើអ្នកគិតថាអាត្មាអញចង់បាន
អញចង់បានឋានសួគ៌ចង់បានអីចង់បានអីចិត្តដែលចង់បានបែបហ្នឹងគេហៅថាកាមតណ្ហាខ្ញុំដែលលើព្រះនិយាយរឿងកាមតណ្ហាទេកាមតណ្ហាភវៈតណ្ហាវិវៈតណ្ហាណាពេលដែលប្រពន្ធប្រកាសថាកន្លែងនោះល្អល្អដូចគេណែនាំថានៅកន្លែងយើងមិនសូវល្អតែបើនៅនោះក្រំកន្លែងល្អល្អថាបើយើងចង់អាហ្នឹងវាជាកាមតណ្ហាវាមិនមែនជាចិត្តល្អទេវាមិនមែនចិត្តមុនមែនកុសលទេចង់បានខ្លួនឯងហើយបើយើងធ្វើទៅព្រោះចង់បែបហ្នឹងណាដោយអ្នកខ្លះមិនដឹងអីសោះបនឲ្យទៅឲ្យទៅលើគេសន្យាថាបានឲ្យទៅធ្វើយ៉ាងដល់ថាបានធ្វើយ៉ាងដល់ថាបានអាគេឲ្យស្ពះដងថ្មបានឋានសួគ៌ក៏ស្ពះដែរជួនកាលរូបអរិយអ្នកតាមិនដឹងជាស្អីផងប៉ិនគេប្រាប់គាត់ថាបើអ្នកឯងបូជាលុយបូជាកាយដាក់កន្លែងហ្នឹងអ្នកឯងនឹងបានឋានសួគ៌ហ្នឹងក៏ដឹងតែពីធ្វើព្រោះគាត់ចង់ទៅហើយអញ្ចឹងអារឿងចិត្តចរហ្នឹងវាអត់ចេញជាផ្លែផ្កាកសើយទេប៉ុន្តែអ្នកដែលយល់ការពិតហ្នឹងខ្ញុំដឹងថានេះជាបននេះជាបាបពួកគេពេញចិត្តនឹងបនដល់ពេលគេធ្វើបន់ទឹកលទ្ធផលឲ្យត្រូវបានគឺអញ្ចឹងអត់តែកទៅរឿងចង់សោះខ្ញុំយល់ហ៎គេគ្រាន់តែយល់ថាអ្វីល្អអ្វីក្រោះឲ្យខ្លួនឯងពេញចិត្តនឹងល្អអាពេញចិត្តនឹងល្អមិនមែនទីការចង់ទេពេញចិត្តនឹងល្អខ្ញុំញោមមកពេលដែលខ្ញុំពេញចិត្តជួយគេណាអាចចង់ជួយនេះចង់ជួយនោះយើងនិយាយអញ្ចឹងយើងនិយាយថាចង់ហ្នឹងជួយមែនគ្រាន់តែយើងនិយាយថាចង់ប៉ុន្តែមិនមែនជាតណ្ហាទេហ្នឹងគេហៅថាកុសលឆន្ទៈភាសាបាលីអាចិត្តចង់ជួយគេណាគេខ្ញុំឃើញកន្លែងនោះលំបាកខ្ញុំចង់ជួយបន្តិចយើងនិយាយថាចង់ចង់ប៉ុន្តែមិនមែនជាការជក់ចង្វាក់ទេហ្នឹងវាជាចិត្តចង់លះទេប៉ុន្តែយើងនិយាយថាចង់ប៉ុន្តែមួយទៀតយើងចង់បានដែរចង់ចេះចង់ចុះមិនមែនជារឿងល្អទេមិនមែនជារឿងជួយគេទេហើយតើទៅបែបហ្នឹងគេបោកប្រាស់ហើយគេសន្យាណាស់ស្ពះនេះដាក់នេះស៊ីឆ្លាស៊ីមនុស្សយាយតាខ្លះគេឲ្យស៊ីអាកាឆ្លាហ្នឹងតល់ពីមាត់ក៏គាត់ហូបដែរពូទៅគាត់ចង់បានហានសួរវិញនៅខ្មែរយើងហ្នឹងជូនការទៅត្រាប់លូននៅលោកវាយក្បាលមកធូកប៉ុណ្ណាពូពងវេទនាផងអីផងព្រោះតែចង់បានឋានសួគ៌របស់គាត់ទៅហូបកាយបានតែចង់ប្រកាន់តែវាអត់មានកុលលុយនៅស្រុកខ្មែរយើងនៅស្រុកខ្មែរយើងញោមនៅក្នុងប្រហែលជាមិនដឹងឯងបើញោមមើលទូរទស្សន៍ប្រហែលជាដឹងមើល Facebook ប្រហែលជាដឹងតាមមុនហ្នឹងម្នាក់ដើរតួជាប្រពន្ធត្រាស់ដឹងធានវិធីខ្ញុំណែលឺដែរខ្ញុំណែលឺធានវិធីអូយធានវិធីហ្នឹងសាវៈគាត់សិតតែយាយទៅប្រោនប្រាប់មិនស្ដាប់ទេគាត់ចង់បានទៅនៅជាមួយព្រះថាគេប្រាប់ថាបោកប្រាស់ទេថាបោកប្រាស់ទេហ្នឹងគេបញ្យលមកសំគ្រប់គាត់ស្ដាប់អ្នកខ្លះបានទៅសុកចិត្តយំយំទាកូនទាចៅគាត់ដាក់អទេទៅគាត់ទៅចង់ជួបព្រះរស់គេថាព្រះបរិយនៅពីនទៅហើយប្រពន្ធស្អាមេត្រីហ្នឹងប្រហែលកាប់ទៀតហ្នឹងប្រហែលអសងខៃទៅបានត្រាស់ដឹងឲ្យព្រះអង្គត្រាស់ដឹងយ៉ាងម៉េចប្រពន្ធយ៉ាងម៉េចលក្ខណៈបែបម៉េចគាត់ស្ដាប់គេទាំងអស់ព្រោះហេតុតែរឿងស្រឡាញ់ដោយភាពលង្កិតងងនឹងផងព្រោះរឿងចង់បានឋានសួគ៌ផងទៅដល់គេឲ្យគេក្រាបគេលូនគេឲ្យទីអីក៏បានគេឲ្យធ្វើអីក៏បានថាអូវេទនាភ្នែកហ្នឹងមិនដល់ជិះត្រូវនិយាយយ៉ាងម៉េចអាហ្នឹងព្រោះហេតុតែមិនស្ដាប់អញ្ចឹងគេឲ្យស្ដាប់សិនចាំធ្វើម៉ែយើងមិនចាំទេផងមកទៀតព្រះស្អាតមន្ត្រីបន្តិចដាច់ជួនណាប់ចាក់ជាតិកុមារទេបន្តិចមកឲ្យជប់ទេអានេះបន្តិចអានោះបន្តិចត្រមតាត្រមតានិយាយនិយាយដឹងខ្លួនហ្នឹងបងអស់លុយទៅហើយអាហ្នឹងខុសរឿងការបនស្រន់នេះនាំឲ្យយើងយល់ខុសអញ្ចឹងយើងបាននិយាយស្មារតីប្រាប់លក្ខខណ្ឌញោមថាតើតាញោមឃើញថាវាចេញនិយាយប្រយោជន៍ស្អីចិត្តអាណិតហ្នឹងកើតហើយសុបាយចិត្តហើយចាំធ្វើទៅអញ្ចឹងណាញោមហើយតាមមើលទៀតដូចញោមហងគាត់ថាមើលសិនកើតទេគេថារៃរៃសបត់មកទៅទេដឹងនៅណាបានគាត់ទៅឃើញផលស្ដែងចឹងថាវាបានដល់ណាអាហ្នឹងចាំធ្វើញោមថាធ្វើបនប្រកបដោយបញ្ញាគឺអញ្ចឹងខ្ញុំញុំច្រាប់បានទេពីរយ៉ាងចាំតែពេលហ្នឹងទៅធ្វើបន់ថ្ងៃក្រោយបើតែឃើញរូបទេចិត្តមិនសប្បាយច្រោះកាត់ទេស្អីទៅអញ្ចឹងបន់អីបង្កប់បញ្ជាអីអញ្ចឹងអាហ្នឹងមិនអាចធ្វើទេ
ចុះព្រះអង្គពិធីបួងសួងមកជំនាន់ព្រះមានទេតែពីយើងចង់បួងសួងដើម្បីឲ្យកន្លែងនឹងរីកចម្រើនតើយើងគួរធ្វើទេមិនមែនជាការបួងសួងទេគេហៅថាការផ្សាយមេត្តាចិត្តទី1ការផ្សាយមេត្តាចិត្តវាធ្វើច្រឡំជាមួយការបួងសួងពូថោថាយើងឃើញអ្នកស្រុកយើងកើតទុកណាដូចយើងស្រឡាញ់ទៅប្រទេសខ្មែរយើងនៅនេះស្រួលជាងយើងវាសង្ឃឹមក្នុងចិត្តចែតាប៉ងណាធ្វើម៉េចណាឲ្យខ្មែរអញបានស្រួលបន្តិចអស់ឱទេវតាមេប្រុំមកចេតនិកណាចាណាធ្វើម៉េចទៅបានអ្នកស្រុកអញបានរួចចាក់ទុកអាចចិត្តរំពឹងបែបហ្នឹងគេមានហៅតាប៉ងទេខ្ញុំយល់មានពេលខ្លះវាច្រឡំដោយថាយើងកើតភាពជឿចាប់ចង់ឃើញអ្នកស្រុកខ្លួនបានស្រួលហ្នឹងហើយដល់ពេលយើងចេះតែរំពឹងក្នុងចិត្តថ្ងៃណាទៅបានអ្នកស្រុកអញស្រួលថ្ងៃណាទៅបានអ្នកស្រុកអញស្រួលម្ដងចិត្តបែបហ្នឹងធ្វើឲ្យច្រឡំនឹងការបួងសួងចិត្តបែបហ្នឹងមិនអីទេល្អគណាយ៉ាងណាញោមគណាចេះតែសង្ឃឹមថ្ងៃណាមួយខ្មែរអញគង់ទៅបានរួងរឿងថ្ងៃណាមួយអ្នកកើតទុកគង់ទៅបានសុខមកវិញចឹងគេមិនហៅថាការបួងស្រន់បនស្រន់ទេបួងសួងមិនមែនជាការបនស្រន់ឬបួងសួងអីទេប៉ុន្តែគេហៅថារបៀបនៃការផ្សាយមេត្តាចិត្តចិត្តអាណិតវាផ្សាយទៅខ្ញុំយល់ទេគណាមេត្តាចិត្តវាផ្សាយទៅយ៉ាងហ្នឹងទី1វាធ្វើយើងច្រឡប់ណាគណាតែយើងយកធោះអីដើម្បីឲ្យប្រសងសោកក្នុងពិធីជួបអាសិនអត់អត់នឹងទី1ដែលធ្វើច្រឡំដល់ពេលទី2មានពេលខ្លះទៅយើងមិនមែនផ្សាយមេត្តាចិត្តយើងមិនមែនកើតចិត្តអាណិតចង់ឲ្យទីនោះបានសុខទេប៉ុន្តែវាជាប់ដោយការគិតរោគវិធីអញ្ចឹងណាចិត្តរបស់យើងនឹងរោគវិធីបន្ទាប់ពីយើងឃើញទុកយើងគិតរោគវិធីណាអញត្រូវធ្វើអញ្ចេះដើម្បីឲ្យចេះអញ្ចេះអញត្រូវធ្វើបែបនេះឲ្យដើម្បីចេះអញ្ចេះអញ្ចេះណាខ្ញុំយល់ហើយយើងគិតវិធីដើម្បីឲ្យបានលទ្ធផលល្អអាចចាត់បែបនោះក៏ធ្វើច្រឡំនឹងការបួងសួងដែរតែពិតមិនមែនបួងសួងទេដូចថ្មអញ្ចឹងឧទោដឹងថាអ្នកស្រុកខ្លួនកើតទុកចិត្តគិតអត់តទៅទៅធ្វើមិនកំណត់ណាអញត្រូវធ្វើមិនធ្វើមិនវាចេះទៅចិត្តត្រូវគិតតទៅទៅធ្វើវិធីបែបណាប្រើវិធីបែបណាហ្នឹងចិត្តវាចេះតែបោះទៅវាមិនមែនជាការសុំទេគ្រាន់តែយើងរៀបគម្រោងទុកឲ្យយើងត្រូវតដើរខ្ញុំយល់អត់ដូចថាអ្នកស្រុកអញដឹងងងពេកអញត្រូវដាក់ចិត្តថាត្រូវរៀបនៅដល់កម្រិតនេះដើម្បីចេះដឹងពយល់គាត់វាមិនមែនជាការសុំទេយើងគ្រាន់តែគូសទិសដៅទុកជាគម្រោងឲ្យយើងនឹងធ្វើវាខ្ញុំយល់ហ៎អានេះមិនមែនសុំទេខ្ញុំដូចខ្ញុំគិតថាអេដើម្បីបានលុយប៉ុណ្ណេះអញត្រូវធ្វើការងារកន្លែងនេះបើធ្វើកន្លែងនេះត្រូវបានការងារប៉ុណ្ណេះហើយយើងចាប់ដើមធ្វើអាហ្នឹងហៅថាសុំអត់ហៅថាសុំហៅថាបួងសួងទេបើថាតើខ្ញុំមានគំនិតថាត្រូវបានលុយប៉ុណ្ណេះដើម្បីដោះស្រាយរឿងគ្រួសារហើយថាយើងគិតថាយើងត្រូវទៅចូលការងារនេះក្រុមហ៊ុននេះធ្វើបែបនេះដាក់នេះហើយម៉ោងនេះរកនេះវាជាគម្រោងផ្លូវចិត្តហើយយើងនឹងដើរទៅមិនមែនជាការបួងសួងទេអញ្ចឹងណាការបួងសួងគឺជាការរំពឹងថាត្រូវបានមកទាំងដែលខ្លួនឯងធ្វើអីអញ្ចឹងណាបួងសួងឲ្យធ្វើអាបួងសួងឲ្យធ្វើក៏វានៅជាប់ដោយតណ្ហាអូតូថាតណ្ហាដែរអញត្រូវការបានឋានសួគ៌សុំឲ្យបានឋានសួគ៌ដល់ពេលយើងទៅធ្វើយើងធ្វើដោយការជាប់នេះគណាយកការធ្វើរបស់យើងវាខុសទៅវិញយល់ទេគណាចុះយើងធ្វើដើម្បីប្រយោជន៍រួមប្រទេសជាតិតែបើយើងត្រឡំទុកនិយាយថាត្រូវធ្វើបែបនេះដើម្បីបានបែបនេះហើយក៏ធ្វើទៅមិនមែនជាការបួងសួងទេគណាហើយវាជាការធ្វើដែរខ្ញុំយល់អត់ខ្ញុំបែងចែកគ្នាណាមួយយើងចង់បានរបស់យើងគណាហើយយើងក៏ធ្វើទៅគឺខុសដែរដូចខ្ញុំចង់បានឋានសួគ៌មួយញោមចេះធ្វើទៅស្ពះនេះតិចស្ពះនោះតិចប៉ុន្តែមួយទៀតយើងមិនមែនចង់បានដូចយើងចង់ជួយជាតិអីចឹងគណាមែនដើម្បីយើងឯងវាចង់បានផលមួយតែមិនមែនផលដើម្បីខ្លួនគណាដល់ពេលអញ្ចឹងគេហៅថាការបោះចិត្តទុកកុសលឆានពៈយើងគម្រោងបែបហ្នឹងហើយយើងដើរទៅខ្ញុំយល់ទេគណាហ្នឹងផ្សេងគ្នាតែខ្ញុំផ្សេងអញ្ចឹងមិនមែនជាការបួងសួងទេអាហ្នឹងមិនបួងសួងអាហ្នឹងអូហើយព្រះបង្រៀនអញ្ចឹងអត់មែនបង្រៀនឲ្យសុំទេណាគណាព្រះបង្រៀនឲ្យរៀបគម្រោងអញ្ចឹងណៃត្រូវធ្វើមិនដូចប្រពុតអញ្ចឹងណាគណា
ព្រះអង្គគាត់ថាបើអញជួយតែខ្លួនឯងនោះត្រូវត្រាស់ដឹងតាមវិសម័យពុទ្ធទីប៉ាងកមណែប៉ណ្ណឹងឃើញថាកូនប្រុសដើមទ្រូង5ហັດណាទៅតែឯងមិនសុខអញ្ចឹងត្រូវជួយជន់ទៅតែតាំងពីការតាំងចិត្តមករៀបគម្រោងពេញបាន3ដបធ្វើឲ្យខ្លាអញត្រូវចែកទានដល់ជន់ទៅលះបងឲ្យដូចជាទឹកស្កាប់អញ្ចឹងដូចជាទឹកក្នុងក្អមស្កាប់អញ្ចឹងតែបើតោះឲ្យសល់ផងតាំងចិត្តអញ្ចឹងណាអញត្រូវរសាសល់ប្រដូផ្ដាច់ជីវិតដូចសាច់ចាំរៃអញ្ចឹងតែជាប់កតុយនឹងបាឡាតែអញ្ចឹងទៅណាក៏ចិត្តងប់ដើម្បីរសាកតុយរបស់ខ្លួនរសាសល់ក៏អញ្ចឹងដែរទុកចិត្តធ្វើអញ្ចឹងអញត្រូវមានក្តីជាយាមស្អីស្អីអញ្ចឹងគឺព្រះអង្គរៀបគម្រោងមកឲ្យប្រមាណដើម្បីជួយមិនមែនជាតនហាទេមិនមែនជាការបួងសួងទេថាព្រះបួងសួងដែរចុះអត់ទេណាពេលដែលប្រពន្ធគាត់ថាធ្វើម៉េចហ្នឹងឲ្យអ្នកស្រុកបានស្រួលណាត្រូវធ្វើម៉េចធ្វើម៉េចចិត្តផ្សាយទៅបែបហ្នឹងមិនមែនជាការសូមទេថាព្រះក៏បួងសួងដែរសូមឲ្យសត្វលោកបានសុខមិនចឹងទេហើយអាការដែលគេសូត្រធម៌ថាសត្វពេសត្វតាវិរិយហោនតោសូមឲ្យសត្វទាំងឡាយទាំងពួងអត់មានពីហ្នឹងណាក៏មិនមែនជាការបួងសួងដែរអាហ្នឹងគឺវាជាការបង្ហាញពីទឹកចិត្តតាមពិតធម៌ហ្នឹងមិនចាំបាច់ចូលទេសាយមេត្តាវាជាធម៌ដែលត្រូវគិតនេះគិតថាសូមឲ្យចង់និយាយថាចិត្តរបស់យើងណាមិនប្រាថ្នាឲ្យនរណាមួយការទុកទេឲ្យស្ងប់ងាត់ទៅចិត្តរបស់យើងវិញចឹងណាខ្ញុំក៏គិតថាអញជាការបួងសួងសូមឲ្យអង្គុយទៅសោតហ្នឹងទៅប៉ុន្តែកូនចៅឆ្លោះគ្នាពេញទឹកពេញដីមិនដែរចេះដោះស្រាយសោះអញ្ចឹងណាជ្រួយជ្រួយតែអញដឹងហើយទៅចូលទៅបន្ទប់សាប់ពេសាតាវាហោនតុកកូនគេមិនជាប់ទេខ្ញុំរឿងរ៉ាវខ្លះវាមិនជាប់ដោយសមត្រឹមយើងគិតទេវាតើយើងដោះស្រាយខ្ញុំយល់អត់ដូចថាញោមនៅសុកសុកគេមកវាយញោមពងពងពងឲ្យសាក់ម្នាក់ទេមកប្រាប់កុំតបកុំតបកុំតបសាក់ពេសាតាវិរិយអន្តុខ្ញុំជាប់អត់ស្អីឡើងគេមកវាយទៀតស្អីឡើងក៏វាយទៀតឯងចេះសាក់ពេសាតាវិរិយអន្តុយូរយូរទៅក្តៅនឹងអ្នកថាហ្នឹងមិនយល់កាយសោះឯងវេទនាយ៉ាងហ្នឹងដល់ខាន់តៃខាន់តៃរឿងដែលធ្វើយើងស្ងប់ទៅតែដោះស្រាយដែរមានរឿងខ្លះថាតើយើងដោះស្រាយបានមកដោះស្រាយតែឲ្យស្ងប់មិនដូចយើងទៅជួបញោមនោះសិនមិនថ្ងៃមិនឲ្យគាត់ឲ្យគាត់ស្ងប់មិនបើគេបំពេញគាត់យ៉ាងហ្នឹងហើយយើងជាគិតហ្នឹងគ្មានមេសាគ្មានខន្តីគ្មានយល់អាហ្នឹងវាបានមកយើងម្ដងអង្ដឹងណាគេបៀតបៀនយើងមិនឲ្យរួចច្រឡោះសោះឲ្យសាប់តែយើងចេះផ្សាយមេត្តាអ្នកផ្សេងចេះមកថាលោកអីទៅលោកទេចុះញោមមកត្រូវមានមេត្តាត្រូវមេត្តាមើលរោរឿងភពនេះរឿងខ្លះវាត្រូវដោះស្រាយវាត្រូវដោះស្រាយប្រឈមមុខបានចិត្តយើងវារងាប់ខ្ញុំយល់ហើយណាអញ្ចឹងរឿងការសោតអស់នោះមិនមែនជាការបួងសួងទៀតពុទ្ធសាសនានេះគ្មានការបួងសួងទេអញ្ចឹងដល់ពេលយើងទៅវត្តអីពេលចូលឆ្នាំឬក៏ភ្ជុំបិណ្ឌឬក៏ស្អីដែរយើងអុជធូបថ្វាយអង្គមព្រះហ្នឹងយើងគួរតែយើងឆាំទៅដូចមិនគុំយើងបួងសួងឬក៏បន់ស្រន់មិនដែរយើងអុជថាធ្វើមិនឲ្យត្រូវអុជនៅមុខព្រះណាអុជនៅមុខព្រះដែលយើងអុជធូបទៅពេលមិនឲ្យត្រូវពេលធ្វើមិនឲ្យត្រូវនោះមានគេប្រពន្ធអញ្ចឹងណាណាកណ្ដាលអូបើខ្ញុំគិតអញ្ចឹងណាពេលដែរខ្ញុំអុជធូបអុជធូបហើយប្រន់អុជធូបមុខព្រះហើយណាបើខ្ញុំជ្រុលអុជហើយណាត្រូវគិតក្នុងចិត្តថាអញចាប់ពីថ្ងៃនេះត្រូវអញត្រូវធ្វើរឿងមានប្រយោជន៍ដល់អ្នកស្រុកអ្នកភូមិដល់សត្វលោកទាំងអស់មានចំណិតអញ្ចឹងមិនត្រូវអត់មិនមែនសុំអីទេតែសុំមកខ្លួនឯងពេលដែរទៅស្ពះព្រះចាប់បដិញ្ញារបស់ខ្ញុំណាឧទោញោមបងទៅអូខ្ញុំកណាចំណាយជីវិតក្នុងរឿងអត់បានការជ្រើសណាថ្ងៃនេះបោះជួបព្រះអង្គតាំងពីថ្ងៃហ្នឹងទៅដាក់ចិត្តទៅទាំងវិញធ្វើរឿងមានប្រយោជន៍ដល់អ្នកស្រុកអ្នកភូមិឲ្យបានព្រះអង្គឲ្យប្រាជ្ញាខ្លួនអញ្ចឹងអូអញ្ចឹងណាពេលទៅស្ពះព្រះទៅប្រាជ្ញាអញ្ចឹងឃើញគ្រប់គ្នាទៅសដល់តែទៅវត្តហើយគឺថាគួងសុកឲ្យទៀងធូបអុជគ្រប់គ្នាគាត់សុំលេខឆ្នោតអុជអុជប៉ាន់ហើយគាត់ថាគាត់ឆ្លៃលេខគាត់ប៉ោនប៉ោនប៉ោនឲ្យឆ្នោតណាក៏សំអើក្រុមប្រសាក៏សំសบายជួបជុំគ្នាអីម្ដងទៀតហ្នឹងខ្ញុំចង់មានកម្លាំងពេលដែលខ្ញុំទៅជួបព្រះហ្នឹង
ចង់ឲ្យមានកម្លាំងផ្លូវចិត្តមកវិញទៅជួបព្រះអង្គពុទ្ធព្រះអង្គព្រះអង្គឲ្យមកជួបព្រះអង្គឯហ្នឹងខ្ញុំបញ្ញាចិត្តសន្យាទៅវិញនឹងធ្វើរឿងមានប្រយោជន៍លើមុនហ្នឹងហើយបញ្ញាចិត្តនឹងធ្វើតាមព្រះអង្គនឹងធ្វើរឿងមានប្រយោជន៍ច្រើនមកវិញមានកម្លាំងមនុស្សយកខ្លាំងហើយកម្លាំងមែនតើកម្លាំងចិត្តខ្លាំងព្រោះតើយើងស្អីមានកម្លាំងកាយក៏ខ្លាំងដែរពេលយើងតាំងចិត្តចំពោះទៅជួបព្រះពេលណាបញ្ញាធម៌មកវិញធ្វើដូចព្រះអញ្ចឹងថ្ងៃណាក៏ជួយគេដែរជាជុំទៅគ្រប់គ្នាតែអុជធុកថ្វាយអង្គុំបងបងថ្ងៃក្រោយខ្ញុំឃើញគេអុជធុកខ្ញុំទៅសួរញុយយាយធ្វើអីបញ្ញាបញ្ញាជួយគេអត់នឹងនេះខ្ញុំបញ្ញារួចហើយអញ្ចឹងខ្ញុំទៅប្រាប់គាត់ថាបញ្ញាជួយគេអត់អុជធុកនេះខ្ញុំក៏កណាជួយគេមកដល់ហ្នឹងហើយអូយបើច្រាសសំតនិចមកដាក់យើងតែបតែបអាហ្នឹងរឿងមនុស្សពៀលវាអញ្ចឹងហើយយើងបាច់ខ្វល់ទេខ្ញុំគ្រាន់តែខ្ញុំឡើងមើលថាអបុគ្គលខ្ញុំពេលគេច្រាសមកយើងវិញណាវាជាពេលដែលយើងត្រូវត្រួតពិនិត្យថាខ្លួនឯងមានភាពឆ្កោថ្ងៃក្រោយដើម្បីជួយមនុស្សខុសជួយរត់ខុសតែពិនិត្យមើលរាល់ការជួយតទៅមិនអាចឲ្យខុសទៀតទេវាមិនមែនជាពេលដែលយើងត្រូវខំគេទេពួកខំអាចបានទេយ៉ាងណាចំណាំទុកថាបុគ្គលប្រភេទណាដែលអញឆ្លប់ខុសហើយមិនមែនគ្រាន់តែខំគេអានេះមិនដឹងខ្លួនឯងសោះថ្ងៃក្រោយទៅរកនឹងទីរបៀបវាយ៉ាងទៀតហើយគេធ្វើយ៉ាងទៀតតំបីស្គាល់បកលអញ្ចឹងយើងសំគាល់យ៉ាងម៉េចទៅតោះយើងស្ដាប់ជ្រើដូចជ្រើហ្នឹងស្ដាប់ក៏យល់ហេតុយល់ផលជ្រើជួនណាមែនគ្រាន់យើងទៅដល់ឃើញមើលហើយយល់ហ្នឹងវាអត់ទេនិយាយមកជួនណាល្អជាងណាមិនដឹងដឹងធរដល់អាណាដល់ទៅពេលទីបញ្ចប់អត់ណាស់ណានឹងវារូបភាពខាងក្រៅយើងមើលយល់ស្ដាប់ហើយយើងស្រីបែកអស់នឹង5យកស្ដាប់នៅក៏អត់នៅក៏អត់ច្បាស់ក្នុងចិត្តបងនៅតផាន់ព្រះក្នុងតុមុខបាត់រត់កម្មគេជាតិមុនយកឯងអូនទៅចាប់ព្រះកូនតាសុំសួរញោមស្រីសួរដល់សួរសួរអ្នកដែលបានស្លាប់ទៅអញ្ចឹងកូនដូចជាគេថាមានវិធីអបិសែកមិនហ្នឹងកូនតើវិធីអបិសែកហ្នឹងវាសំខាន់មិនទៅកូនតាមពិតអបិសែកនឹងជាទេបាទសម័យដែលប្រពុតបងបំពេញបារមីថ្មីថ្មីណាមានអ្នកមិនសប្បាយចិត្តគេថាពួកមីវាមានប៉ិតសัตว์ហ្នឹងពួកហ្នឹងមិនសប្បាយចិត្តទេអ្នកណាដែលមិនពេញចិត្តនឹងព្រះត្រាស់ដឹងថាធម្មាទាំងអស់អ្នកណាដែលមិនសប្បាយចិត្តនឹងការត្រាស់ដឹងរបស់ព្រះថាធម្មាទាំងអស់មីប្រែថាតាមកំចាប់គេតាមផ្លាញ់ស្ដីល្អគេហៅធម្មាមីរោណាអ្នកតាមផ្លាញ់ស្ដីល្អគេហៅធម្មាទាំងអស់មីហ្នឹងមិនយកមុខកវែងកវ៉ាមគឺសัตว์ណាដែលមិនពេញចិត្តនឹងស្ដីល្អរបស់គេហៅធម្មាតាមផ្លាញ់គេណាប្រពន្ធត្រាស់ដឹងមានអ្នកមិនពេញចិត្តដល់ពេលពួកក្រុមពេញចិត្តហ្នឹងទៅរៀបរៀងព្រះទៅរំខានប៉ះរំខានមិនបានតម្រាច់អត់ឈ្នះព្រះនោះធ្វើអីកើតនោះដល់ពេលបងបានត្រាស់ដឹងក៏មានពួកអ្នកល្អគ្រប់ត្រូវទៅជាមួយអ្នកសាទរថាពួកអ្នកសាទរខ្ញុំយល់សាទរនេះពាក្យខ្មែរត្រៃអណាគ្រប់ត្រូវត្រៃអថាចង់ឲ្យមានអញ្ចឹងដល់ពេលអញ្ចឹងពួកគេហ្នឹងមិនគេនោះគ្នាទៅសម្ដែងការដោយការសរសើរព្រះអង្គបានត្រាស់ដឹងឲ្យខ្ញុំព្រះអង្គមានសេចក្តីត្រេកអរយ៉ាងហ្នឹងគាត់ជាមួយព្រះអង្គខ្លះទៅក៏រាំក៏ច្រៀងទៅសម្ដែងការត្រេកអរខ្លះទៅក៏បាច់ការទៅតែព្រះមិនបានហៅទេគឺពួកគេទៅធ្វើយ៉ាងខ្លួនឯងគេថារបៀបដូចព្រះបរោះជាឬថាអ្នកដឹកនាំប្រទេសណាដែលល្អឲ្យថាមកយើងគ្រប់គ្រងគាត់ណាគាត់មិនហៅយើងទេប៉ុន្តែយើងសប្បាយចិត្តនឹងការគ្រប់គ្រងគាត់ពួកគាត់គិតថាគាត់ល្អអ្នកសាទរជាមួយព្រះហ្នឹងបាច់ផ្កាបាច់អីហ្នឹងភាសាបាលីគេហៅថាអភិសេកអភិសេកហ្នឹងប្រែថាតំកល់តំកើឋានៈរបស់គេនឹងមានរួចហើយគឺប្រពន្ធហ្នឹងបានឋានៈជាព្រះហ្នឹងហើយប៉ុន្តែចិត្តរបស់យើងហ្នឹងតំកើគេ
ដោយសេចក្តីត្រេកអរគេហៅថាមុទិតាអភិសេកនេះជាចិត្តបន់មួយពេលដែលយើងឃើញគេអរចិត្តយើងតំកល់តម្កើងទៅជាមួយណាគេហៅថាអភិសេកហើយរឿងកិច្ចការធ្វើនោះគេគាត់សំដែងសេចក្តីត្រេកអរបាច់កាយបែបអីនោះរឿងរបស់គេគេធ្វើអីធ្វើទៅដល់ពេលយើងក្រោយក្រោយនេះគ្រាន់តែស្លាប់សោះមានអីត្រូវអភិសេកស្លាប់ហ្នឹងគឺជាការបែកព្រាត់ប្រាស់គ្នាវាជាពេលដែលត្រូវកាត់ទុកមិនមែនជារឿងអភិសេកទេប៉ុន្តែលោកវាមិនយល់ទៅអភិសេកឆ្អឹងហ្នឹងទៅវិញកណាពីព្រោះកណាឆ្ងល់ដែរពីព្រោះអ្នកខ្លះថាអូអ្នកដែលស្លាប់អញ្ចឹងអត់បានអភិសេកមុនអញ្ចឹងដូចជាសពដែរអត់មានច្បាប់ក្រឹតក្រមមិនកណាដឹងអានេះអភិសេកគឺគេធ្វើក្នុងន័យសាទរអ្វីដែលវាមានដល់ពេលសក្តីស្លាប់កើតឡើងខ្ញុំសាទរអូពួកយើងត្រេកអរណាស់ដែលបាននិយាយតាស្លាប់អស់លេងស្រួលហ្នឹងគឺអត់មានអញ្ចឹងទេមែនតាអត់ទេពួកកណាឆ្កងឡើយតែចាំកណាចាំឲ្យយល់ឲ្យដឹងឲ្យយល់ដឹងហ្នឹងឯងបានថាឮតែគាត់និយាយអញ្ចឹងយើងមានអារម្មណ៍ថាចុះអ្នកដែលខ្លះគាត់ស្លាប់ហើយគាត់បានអត់ផ្សេងអញ្ចឹងខ្មោចនឹងមានន័យថាអ្នកខ្លះគេថាអរដោយអត់មានខ្មោចនឹងបានតិចអរឯងជំរះកម្មពីអ្វីដែលសាងមិនមកចឹងណាគាត់អាចារ្យបើអាចារ្យទៀតគឺយកតែដល់ពេលអញ្ចឹងគ្រប់តាកណាគាត់ស្លាប់ហើយពេលអាចារ្យគាត់ធ្វើបុណ្យយើងឲ្យគាត់ធ្វើបច្ច័កហើយគាត់ថាគាត់ភ្លេចកន្លែងខាងផ្សេងហ្នឹងហើយដល់អញ្ចឹងបងប្អូនគេមកផ្ទះស្ងោមកធ្វើហើយមិនបានទៅជាភ្លេចបានគាត់មកហ្មងញោមញោមចំណាំញោមចាប់យ៉ាងខ្លីថាអភិសេកគេធ្វើក្នុងន័យសាទរត្រេកអរទេអាណាដែលល្អល្អយើងទៅសាទរបានគេថាអភិសេកចឹងណាដល់ពេលក្តីទុកក្តីអីប្រត់ប្រាអីនឹងតែការទុកមិនមែនជារឿងអភិសេកទេវាជាពេលដែលត្រូវពិចារណាពីទេវិវេកវិញគាត់កាន់សូមអភិសេកព្រះចាហើយដល់ថាអភិសេកធៀបដូចដែរគេអភិសេកព្រះព្រោះព្រះអង្គត្រាស់ដឹងហើយយើងច្រឡំខាងធៀបរបស់យើងស្អីដែរស្អីដែរបានចម្រើនដែរមែនគណៈយើងនេះអាចុំបានខ្ញុំឆ្លងអភិសេកនេះគឺសាទរនឹងក្តីល្អចឹងខ្ញុំពេលដែលវាស្អីដែលវាមានឡើងវាថ្មីឡើងវាចម្រុងចម្រើនឡើងដែរកំពុងមានបច្ចុប្បន្នគេក៏សរសើរតខាពិសេសវាលឿនដូចសំផោតចឹងណាតាឡាធ្វើថ្មីគេចូលរួមសារតចឹងរបៀបចឹងដល់ពេលយើងស្លាប់នោះវាពេលដែលត្រូវកើតទុកមានតែពិសេសគណាសារតត្រូវបានដាក់ខាងសួរចាំកណាតិចត្រង់ថាពាក្យថាបួងសួងហ្នឹងក្នុងធម៌ព្រះអង្គមិនមានទេសំខាន់ដែលយើងធ្វើប្រយោជន៍រួមដើម្បីឲ្យត្រូវទិសដៅបាទហើយចុះអឺពាក្យមួយទៀតដូចថាយើងធ្វើអឺដូចថាបួងសួងហើយក៏មានធម៌ប្រសងសូត្រហ្នឹងតើធម៌ហ្នឹងមានអ្វីខ្លះទៅដើម្បីសូត្រអារឿងបួងសួងហ្នឹងវាកើតចេញពីការយល់ខុសដល់ពេលអញ្ចឹងលោកដែលមិនដឹងហ្នឹងក៏តាក់តែងធម៌ដើម្បីផ្សំទៅជាមួយការបួងសួងហ្នឹងតាមពិតទៅគ្មានធម៌ណាដែលពុទ្ធសម្ដែងដើម្បីបួងសួងទេយល់ទេបើចេះតាក់តែងខ្លួនឯងអញ្ចឹងទៅរួចយកទៅតម្រូវខុសអញ្ចឹងព្រះសម្ដែងក្នុងន័យនេះហើយយកទៅក្នុងន័យបួងសួងអញ្ចឹងវិញគណៈបណ្ដាមចេញពីយល់ខុសទៅហើយគណៈអត់មានកន្លែងណាមួយដែលព្រះនិយាយរឿងបួងសួងទេគណៈអត់មានទេខ្ញុំចិត្តយើងមិនអាចនិយាយថាអូខ្ញុំនឹងធ្វើពិធីបួងសួងមួយដើម្បីឲ្យប្រទេសជាតិឬស្រុកនឹងរីកចម្រើនអូខេអូខេនិយាយការបួងសួងណាគណៈញោមអាចធ្វើញោមអាចត្រឹមតែមានចិត្តថាសូមឲ្យស្រុករីកចម្រើនចង់ណាគណៈចង់មានកម្រិតអញ្ចឹងគណៈ
អានេះមិនខុសទេវាចន្លោះបួងសួងហ្នឹងហើយរឿងមួយក៏ការរៀបគម្រោងរៀបគម្រោងចឹងហ្នឹងបើតែរឿងការទៅធ្វើអីមួយបួងសួងអត់ទេអត់ទេខ្មែរយើងធ្វើចាំមកយូរហើយបានអីទេពាក្យបួងសួងហ្នឹងគេប្រើសម្ដៅទៅខាងណាវិញបងបួងសួងហ្នឹងវាការចេញពីការសុំក្តីសុខសុំពរជ័យណាសុំពរជ័យរបៀបដូចយើងទៅចូលព្រះជាឲ្យគាល់ព្រះជាសុំពរឲ្យបងប្អូនខ្ញុំសុំពរទៅបងឲ្យឲ្យអីអីចឹងតែពេលមនុស្សនោះវាទៅសុំនៅអារឿងមើលឃើញទៀតទេវតាមានព្រមសុំទៅសង្ឃឹមថាបានចេះបានយកចេះទៅសុំទៅជួនកាលមានហេតុចៃដន្យនោះគិតទៅស័ក្តិសិទ្ធិអីចឹងទៅណាអាហ្នឹងវាទៅចូលទៅកាមាខាងມັນបាច់សុំទេអត់មានអីរឿងសុំទេយកសាងតែហេតុតែបានហើយគឺច្បាស់ខ្លួនឯងមកសាងហេតុតែបានបាទចឹងហើយពុទ្ធបរិស័ទច្រឡំកន្លែងហ្នឹងធំច្រឡំ60ណាច្រឡំធំពូច្រើនទៅធ្វើវិធីណាមានអីទៀតទេញោមចាំប៉ុណ្ណឹងហើយចាំញោមណាត្រូវសម្រាកពេលយប់ដែរព្រឹកឡើងទៅ